រដ្ឋាភិបាលលោកចាន់ស៊ីដែលបានត្រូវតែងតាំងឲ្យជំនួសរដ្ឋាភិបាលលោកប៉ែនសុវណ្ណនៅខែធ្នូឆ្នាំ1968ត្រូវប្រឈមមុខនឹងបញ្ហាដ៏ចម្រុងចម្រាសបញ្ហាដែលសំខាន់ជាងគេនៅពេលនោះគឺការប្រយុទ្ធទប់ទល់នឹងចលនាតស៊ូខ្មែរប្រឆាំងនឹងវត្តមានកងទ័ពវៀតណាមនៅឫទ្ធិទឹកដីខ្មែរផងនិងទំនាស់ជាមួយកម្លាំងអាណានិគមនិយមរបស់វៀតណាមផង នឹងទំនាស់ជាមួយកម្លាំងអាណានិគមនិយមរបស់វៀតណាមផងកិច្ចការដែលរដ្ឋាភិបាលរបស់លោកចាន់ស៊ីត្រូវដោះស្រាយមានលក្ខណៈស្មុគស្មាញជាទីបំផុតដោយហេតុថាទំនាស់រវាងលោកប៉ែនសុវណ្ណនិងទីក្រុងហាណូយក៏ស្ថិតនៅជាទំនាស់បន្តមកទៀតដែរនៅពេលដែលលោកចាន់ស៊ីឡើងមកកាន់កាប់រដ្ឋាភិបាលឈឺអូកាសមានវត្តមានកងទ័ពរបស់គេនៅឫទ្ធិទឹកដីខ្មែរ ទីក្រុងហាណូយបានបង្ខំឲ្យអ្នកដឹកនាំខ្មែរសម្រួលដល់កិច្ចការអាណានិគមកិច្ចរបស់គេដោយឥតសំចៃអ្នកដឹកនាំខ្មែរទាំងអស់ទោះជាក្រុមណាក៏ដោយរក្សាជានិច្ចនៅជំហរប្រឆាំងនឹងអាកប្បកិរិយាអាណានិគមនិយមរបស់វៀតណាមគឺនៅពេលនោះហើយដែលចលនាតស៊ូផ្ទៃក្នុងបានចាប់កើតមានឡើងទាំងនៅក្នុងជួរថ្នាក់ដឹកនាំទាំងនៅក្នុងជួរកម្មាភិបាល ប៉ុន្តែវៀតណាមបានចាប់យកទៅអស់ជាបន្តបន្ទាប់នៅក្នុងនោះមានអនុរដ្ឋមន្ត្រីមហាផ្ទៃម្នាក់ផងដែរគឺលោកម៉ៅភុកដែលជាមេកងពលស៊ុនប្រាំបួននៃអតីតកងទ័ពខ្មែរក្រហមការតស៊ូផ្ទៃក្នុងនេះបានក្លាយទៅជាការឥតប្រយោជន៍គ្មានប្រសិទ្ធភាពព្រោះវៀតណាមកាន់កាប់ប្រទេសកម្ពុជាយ៉ាងណែនរួចស្រេចទៅហើយ ផុតពីលោកប៉ែនសុវណ្ណដល់វិញលោកជាស៊ីម្ដងដែលនៅពេលនោះនៅតែបន្តក្តាប់កម្រាំងផ្ទៃក្នុងមួយភាគធំដដែលទោះបីទីក្រុងហាណូយបានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីដកហូតលោកចេញពីរដ្ឋាភិបាលនិងពីកិច្ចការជាយុទ្ធសាស្ត្រក្តីនៅក្នុងគ្រប់វគ្គសិក្សានយោបាយសាស្ត្រាចារ្យវៀតណាមតែងតែថ្កោលទោសដោយប្រយោលដោយអ្វីដែលគេហៅថារដ្ឋអំណាចមកពី គឺនៅក្នុងបរិបទនេះហើយដែលលោកចាន់ស៊ីគ្រប់គ្រងប្រទេសលោកចាន់ស៊ីក៏ពំខុសពីលោកប៉ែនសុវណ្ណនិងអ្នកដែលស្មោះត្រង់នឹងលោកប៉ែនសុវណ្ណដែរដូចជាលោករស់សម័យលោកជាសុតនិងលោកហ្គៃសាមុនជាដើមដែលបានត្រូវដកហូតពីមុខតំណែងជាបន្តបន្ទាប់ នៅក្នុងសម័យរដ្ឋាភិបាលលោកចាន់ស៊ីព្រឹត្តិការណ៍ដែលសំខាន់ជាងគេគឺការកសាងកំផែងកប្រាំនៅឆ្នាំ1985ដើម្បីប្រយុទ្ធទប់ទល់នឹងកងទ័ពតស៊ូខ្មែរជាពិសេសតស៊ូនៅពួកខ្មែរក្រហមប៉ុលពតកំផែងការពារនេះដែលគេហៅថាមឺរដូបំបូគឺជាការកេនប្រជាជនខ្មែរគ្រប់ទិសទីទាំងក្នុងចំណោមអ្នករដ្ឋការទាំងក្នុងចំណោមប្រជាជន เอาไอ้ตะลึกตุ่มนกจีกประไลทเวอร์สเปียนถนอลกับปรีชื่อคือทเวอร์ยางนากับอ้อยกองตอบขมายกระห้อมอาจเอื้อคืนบานปูคือทเวอร์จีรอนแนงสำหรับตุบตัวนองกองตอบขมายกระห้อมได้เนื้อเปลือกนุ่งบานทเวอร์กาเวียยกอย่างขังโจงบกน้องประเทศกัมพูชีประชาชนหนึ่งเนี่ยรัฐกาลรับแสนเนี่ยบานบัดบางชีวิตในขนงกากอสร้างประปอนกาเปียยุทธศาสนี ในตามมันตีกระทรวงเนี่ยเนี่ยรัฐกาบานเตอร์รัฐอำนาจเวียดนามบังคับเอาใจเต๋อก่อสร้างกำแพงนี้เจี๊ยกำหัดเนี่ยโรคสีตามสาบสาวปลอมแจ้งดิสัตก่อกิจผมพดปีเพระกิจนี้ได้ใครปีเนี่ยได้บานบัดบังชีวิตในตีสมรภูมิเกิดเคยมีเนี่ยได้บานเวอร์ระลอกหมกภูมิกำเนิดวิ่งได้ปนใต้ดอยมีนจุ่มงื้อกรุนจันจอบหนังคลุนเกี๊ยก่อกิจผมพด ពីមរណភាពដដែលជាដដែលនៅពេលនោះគេឃើញមានពិធីហែកខ្មោចសឹងតែជារឿងរាល់ថ្ងៃនៅតាមទីក្រុងម្នាក់ម្នាក់មានការភិតភ័យតក់ក្រមាព្រោះខ្លួនគេក្តីកូនចៅរបស់គេក្តីពុំអាចគេចផុតពីការកែនមនុស្សឲ្យទៅស្រាប់អាសាបង់នេះទេប្រសិនណាជាសង្គ្រាមចេះតែបន្តទៅទៀតពូគឺប្រសិនណាជាសហភាពសូវៀតពុំរលំរងាយបាត់ទៅទីនោះ
ប្រហែលជានៅពេលនោះប្រជាជនខ្មែរផុតពូជរត់យឹតបាត់អស់ទៅហើយក៏មិនដឹងដូច្នេះឃើញថាមហាសង្គ្រាមរវាងចិនសហរដ្ឋអាមេរិកនិងសហភាពសូវៀតវៀតណាមនេះចាយជីវិតពលរដ្ឋខ្មែរអស់ជាច្រើនរីឯអ្នកដឹកនាំខ្មែរទាំងសងខាងក៏បានត្រូវមហាប្រទេសទាំងនោះបង្ខំ ឲ្យប្រយុទ្ធគ្នាដូចមាន់ប្រជើដូចឆ្នេះទៀតដោយអស់ពេលវេលាខ្ញុំសូមស្ះត្រង់នេះសិនចុះហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងនិយាយរៀបរាប់ព្រឹត្តិការណ៍ផ្សេងៗបន្តទៅទៀត